นะสบายจัดนะโยมខំបំរើកូនចៅអើយទាំងឡាយកាន់ខំបំរើមួយទៀតលោកថាលៀបណាមិនស្មើមួយទៀតលោកថាលៀបណាមិនស្មើលៀបដែរឡើយប្រសើរលៀបបានប្រពន្ធប្រុសខ្ញុំនឹងវាចេះតែបកខំមកពីក្តៅអាទីយ៉ាខ្ញុំកំផែងលេងវិញខ្ញុំមិនបានជាដាច់ខាអាទីយ៉ាទុំកំពុងយ៉ាលេងមិនមានអាយមិនមានសារបាំងមិនសារបាំងមិនមានអាយមិនមានសារបាំងមិនសារបាំងកំចង់មើលងាយបិទជាមិនបានខ្មៅក៏ខ្វង់អើយដូចកាងកៃនិងចំហៅស្រីស្បែកមុខក្រាំងត្រឡាញ់មិនបានអើយបែជាខឹងធ្វើមុខអញចឹងអើយអានិតនេះសោះឆ្វេងស្ដាំមិនមើលប៉ះប្ដីគេI'm not afraid.
chênh chua nhá áng ơi chùm nuộn nâng kê tâu mọc hồ hát ơi chông nành ọ prăng trái Áng ơi chùm nuộn sóc chai cha nhom chong chênh chua nhá áng ơi chùm nuộn sóc chai pro hal sắp bay áng ơi chieng khom ao nêu tiếng Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.